الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم وقالوا لولا نزل هذا القرآن على رجل من القريتين عظيم أهم يقسمون رحمة ربك نحن قسمنا بينهم معيشتهم في الحياة الدنيا ورفعنا بعضهم فوق بعض درجات ليتخذ بعضهم بعضا سخريا ورحمة ربك خير مما يجمعون نكنو سورة الزخرف آياتي سام سبموي Allah SWT bani betul ha wa qalu laula nuzzila hadzal qur'anu ala rajulin minal qaryatain adzim minithana musyrikin teng lai phu kot yai tha ha dewai ban chi Allah subhanahu wa ta'ala man bacao kampi al qur'an ni le barah manak dal mien thana kong kuah mien thana thom thein nai knong ភូមិស្រុកណាមួយនៃបណ្ដាភូមិស្រុកទាំងពីរមានថាភូមិមុស្រីគីននៅសម័យកាលនបីសាឡឡាហ៍អាឡៃសាឡាំពួកគាត់ដោយសារការប្រឆាំងនឹងរ៉ាសូលរបស់អល់ឡោះនបីមុហាំម៉ាត់សាឡឡាហ៍អាឡៃហ៊ីវសាឡាំពួកគាត់មានក្តីប្រាថ្នាចង់ឲ្យអល់ឡោះសាឡាបញ្ចូលគម្ពីរអល់កុរអានលើអ្នកផ្សេងក្រៅពីនបីមុហាំម៉ាត់សាឡឡាហ៍អាឡៃសាឡាំពួកគាត់និយាយថាអល់ឡោះគួរតែបញ្ចូលកុរអានលើអ្នកដែលមានឋានៈធំធេងនៅភូមិស្រុកណាមួយនៃបណ្ដាភូមិស្រុកទាំងពីរក៏សំដៅលើមក្កានិងតាអ៊ីហ្វមានន័យថាអល់ឡោះគួរតែជ្រើសរើសអ្នកដែលមានឋានៈគួរគួរដើម្បីបញ្ចូលកុរអានឲ្យហើយនេះបានជាបញ្ចូលកុរអានឲ្យមូហាំម៉ាត់ដែលជាអ្នកដែលក្រីក្រជាក្មេងកំព្រាអញ្ចឹងគាត់ដោយសារការឈ្នានេះដោយសារការបដិសេធនៃការពិតគឺពួកគាត់មិនត្រឹមតែបដិសេធមិនត្រឹមតែមិនពេញចិត្តជាមួយនប៊ីមូហាំម៉ាត់សាឡឡាហ៍អាឡៃហ្សាឡាមនោះទេគាត់មិនពេញចិត្តជាមួយការជ្រើសរើសរបស់អល់ឡោះស៊ូបហានូតាឡាអ៊ុលម៉ាតាហ្វស៊ីរខ្លះថាអ្នកដែលក៏សំដៅគឺអាចវ៉ាលីតអ៊ីប៊ីនអល់មូហ្គីរ៉ាឬក៏អ៊ូរវ៉ាប៊ីនមាសអូដអ៊ត-ថាកាហ្វីដែលជាអ្នកមានមុខមាត់ជាអ្នកដែលមានកិត្តិយសជាអ្នកដែលមានទ្រព្យសម្បត្តិនៅមក្កាហើយនៅប៉ាអេហ្វមានន័យថាពួកគាត់មិនពេញចិត្តនឹងកូរ៉ានដែលអល់ឡោះស៊ុលឡាបញ្ចូលឲ្យនបីមូហាំម៉ាត់សាឡឡាហ៍អាឡៃហ៊ីវសាឡាំនៅពេលនោះអល់ឡោះស៊ុលឡាបានតបទៅកាន់ពួកគាត់ថាអហុមយ៉ាកូស៊ីមូណារ៉ហ្មាតរ៉ាប់ប៊ិកមានន័យថាតើពួកអ្នកជាអ្នកបែងចែករ៉ាហ្មាត់របស់អល់ឡោះជាម្ចាស់របស់អ្នកឬអោមូហាំម៉ាត់នេះថាពួកគាត់ជាអ្នកមានសិទ្ធិកំណត់ក្នុងការរើសនបីចេញពីភូមិស្រុកណាចេញពីនរណាពួកគាត់ជាអ្នកមានសិទ្ធិជ្រើសរើសឬអល់ឡោះស្មានតើអល់ឡោះជាអ្នកមានសិទ្ធិជ្រើសរើសហើយអល់ឡោះសាឡាដឹងបំផុតថាតើអល់ឡោះត្រូវជ្រើសរើសនរណាធ្វើជារ៉ាសូលហើយគម្ពីររបស់អល់ឡោះស្មានត្រូវម្ចាស់ឲ្យនរណាអល់ឡោះស្មានជាអ្នកដឹងមិនមែនពួកគាត់ជាអ្នកដឹងទេអល់ឡោះបានបញ្ជាក់ប្រាប់ថា نحن قسمنا بينهم معيشتهم في الحياة الدنيا មានន័យថាយើងជាអ្នកបែងចែកឲ្យពួកគាត់នៅជីវភាពរស់នៅរបស់ពួកគាត់នៅក្នុងឌុនយ៉ាមានន័យថាមនុស្សទាំងអស់អល់ឡោះសាឡាជាអ្នកបែងចែករីស្គីឲ្យពួកគាត់អល់ឡោះឲ្យអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះស្ថិតនៅក្នុងជីវភាពមធ្យមអល់ឡោះសាឡាជាអ្នកបែងចែកឲ្យចែកនៅក្នុងអ៊ីស្លាមគេហាមឃាត់អំពីការឈ្នានីសនៅពេលបុគ្គលម្នាក់គាត់ឈ្នានេះបុគ្គលម្នាក់ទៀតមានន័យថាគាត់ហាក់ដូចជាមិនពេញចិត្តនឹងការបែងចែករបស់អល់ឡោះស៊ុបហានូតាឡាលោកាដែលបុគ្គលម្នាក់ទទួលបានប្រការល្អដូចជាអំណាចបុណ្យស័ក្តិឬទ្រព្យសម្បត្តិគឺអល់ឡោះស៊ុបហានូតាឡាជាអ្នកផ្ដល់ឲ្យគាត់អញ្ចឹងនៅពេលដែលបុគ្គលម្នាក់ឈ្នានេះគាត់មានន័យថាដូចមិនពេញចិត្តនឹងអល់ឡោះស៊ុបហានូតាឡាអញ្ចឹងនៅក្នុងសាសនាអ៊ីស្លាមមកយើងគឺហាមឃាត់ដាច់ខាតអំពីការឈ្នានេះអ្នកដទៃព្រោះអល់ឡោះស៊ុបហានូតាឡាជាអ្នកដល់ឲ្យនៅអ្វីដែលត្រង់ចង់ផ្ដល់ឲ្យដល់បុគ្គលណាដែលត្រង់ចង់ផ្ដល់ឲ្យអញ្ច
chẳng mà tha nabi rưỡi có bậc cao là ông xem những trong dunya kiếp chi nabi rưỡi bậc cao là ông xem những trong dunya thế Allah phật ao đó na đó Allah سبحانه وتعالى miền chết na ورفعنا بعضهم فوق بعض درجات ليتخذ بعضهم بعضا سخريا Allah phật tha Allah lớn ông cao nữa kia ở miền thana cũng cố chi nữa kia tiệt miền thana kia miền trọc sầm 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 nè kha chỉ nè cro nè kha chỉ nè miền ông na quân xã cung phu nè kha chỉ nè tâm sao Allah sau này chỉ nè lê đồng cao nè kha miền thana cung phu chỉ nè kha tiết liệt cha khi ra ba bông ba bông sô kriya là mấy cụ quát vậy mấy sầm rùa ở kia từ nguyên từ mộc tiên dọc hall bị kia từ nguyên từ mộc ca rùa ở trong tuần giáo mà nô cứ miền kiếp sao có tôi chỉ miền như na có con mà ai rùa nơi tại mà ai nhà có tới ca nè có tới chương nhạc miên mình tới mẹ nghe nhạc cro thì nhạc crong cứ mình tới mẹ nghe nhạc sai thì cũng có đua nơi cứ một bên nhầm rơi cá ở kia từ bên từ bầu và sau lúc miên nhạc sai phơ sai thế suốt thời nhạc miên còn miên co bị na còn miên hô ba ha bị na bầu chương nhạc sai có nhạc sai chấm cá có chỉ nhạc đầm đó cột cúng hai nhạc miên còn miên ở web xe năm ấy cốt công ai nhận sai mình chẳng ca luôn hay không còn nhớ cái một binh pháo phải giao cho cái tự nguyện cầm bầu và sân bà miên tầng ngõ hiểu ấy miên tầng ngõ khó bị bạ cro tầng ngõ khó bị bạ bà nhận crong tầng ngõ hiểu ấy ở miên nhận chấm ca ở miên nhận sai thế nhận crong tới phước chấm ca đấy con anh nó tới phước sai đấy con anh còn tai hay cái mặt đã Allah sau này chưa rơi ai nhận kala lại chỉ là miền là cả nơi tiệt cống là cả nơi trường một bọt là cả nơi là bọn đại sĩ áp xếp xếp cứ đồng bây giờ cô có tầng ngon nó cứ bổng kính đồng rơi cá như từ nguyên từ mộng là cả nơi ở duy là cả nơi ở rộp tầng ngon nó cứ chỉ cả bài trái bí Allah subhanahu wa ta'ala wa rahmatu rabbika khayru mimma yajma'un Allah prap tha rahmat bi Allah sula chi mechar wa kuna Allah rahmat bi Allah sula chi mechar wa na nu tay akhirat cứ là ô bà xa chiến ở với đá của quát và phung tay bà mô bà đông ông phí trọc sẵn bạc tuần dịa ông phí bà cao là ô nơi không tuần dịa Allah bà nì mà tu tha và lâu la ay yakuna nasu ummata wahida la ja'alna li may yakfuru bir rahmani li buyutihim sukufa min fiddati wa ma'arija alayha yadharun Allah bà tha bà sân bà mình lời xa khai mà nông tự ớ khai chia ô mắt tài mùi thật nơi khăn ông kiếp ca phiệt tế nụ dương nâng phơi ao y nét đàl ca phiệt chúng bố Allah chi mệt cha đàl cô bình tế đau cái đây mệt ta cả rồi ná nơi tế đàl miên đồng bố hai nâng chúng ta ở bì prạc Wa li buyutihim abwaba wa surura alaiha yattaqi'un Wa li buyutihim abwaba wa sururan 'alayha yattaqi'un min ithab tah wa bukit fi wa bukit nang krae dal puke aich ko Allah sula aoy pu kot mien ban aich yok prak phoe chi lumnai than rue ko kreung lomo teang os nu wa zukhrufa hai Allah sula nang phdal oy pu kot nang mieh dambei top taeng wa in kullu dhalika lamma mata'ul hayati dunya wal akhiratu 'inda rabbika lil muttaqin Allah prab tha baka tang os nu keu chi ka rik ri ni knong dunya hai akhirat nu chbu na da ka pa chbu Allah sula keu lo prasa chieng នៅក្នុងអាយ៉ាត់ទី3នេះអល់ឡោះសាឡាចាំបញ្ជាក់ប្រាប់ថាម៉េចអល់ឡោះប្រាប់ថាបើសិនបើមិនខ្លាចមនុស្សយល់ច្រឡំអល់ឡោះសាឡានឹងផ្ដល់ឲ្យអ្នកណាដែលកាហ្វេនឹងអល់ឡោះសាឡាខ្លាចជាអ្នកមានបានឲ្យទៅអ្នកកាហ្វេអល់ឡោះចង់ផ្ដល់ឲ្យគាត់នៅទ្រព្យសម្បត្តិស្ដុកស្ដំផ្ទះរបស់គាត់ចំណាផ្ទះរបស់គាត់ធ្វើអំពីប្រាក់មានន័យថាគាត់មានលទ្ធភាពធ្វើតុបតែងផ្ទះឲ្យមានលក្ខណៈអស្ចារ្យអាឡោះសូឡានឹងផ្ដល់មាសប្រាក់ឲ្យគាត់អូហៀព្រោះថាទ្រព្យសម្បត្តិនៅក្នុងទុននេះគ្មានតម្លៃទេជាមួយអាឡោះសូឡាការដែលអាឡោះសូឡាចង់បន្ថែមឲ្យអ្នកកាហ្វេ
នៅពេលដែលបុគ្គលម្នាក់កាហ្វិរអល់ឡោះបន្ថែមឬក៏កាន់តែច្រើនព្រោះអល់ឡោះសម្លើទី1ទ្រព្យសម្បត្តិ dunia នេះគឺគ្មានតម្លៃជាងអល់ឡោះសម្លើហើយទី2ដើម្បីបង្កើនអាដាបសម្រាប់គាត់នៅតែជួបនឹងអល់ឡោះសុផានុតាឡាបើសួរថាហេតុអីបានជាឡោះអត់ធ្វើអញ្ចឹងអល់ឡោះបានប្រាប់នៅខាងដើមខ្លាចអ្នកខ្លះយល់ច្រឡំថាអ្នកដែលកាហ្វិរនោះគឺជាអ្នកដែលថត់នៅលើមេគាត្រឹមត្រូវអញ្ចឹងបានអល់ឡោះសុផានុតាឡាមិនផ្ដល់ឲ្យអ្នកកាហ្វិរនៅប្រការល្អទាំងអស់នោះទេអល់ឡោះស្លាប់ផ្ដល់ឲ្យខ្លះប៉ុន្តែមិនផ្ដល់ឲ្យទាំងអស់នោះទេអល់ឡោះសូមមានចេតនាចង់ផ្ដល់ឲ្យអ្នកកាហ្វិរនៅទ្រព្យសម្បត្តិស្ដុកស្ដង់បំផុតពីប្រការទុនីយចង់ឲ្យគាត់ទទួលបានប្រការល្អទុនីយសពបែបយ៉ាងដើម្បីឲ្យអ្នកទាំងអស់នោះកាន់តែគឿនកាន់តែល្មើនឹងបទបញ្ជារបស់អល់ឡោះសុបានតាឡាហើយទុនីយជាការរីករាយបន្តិចបន្តួចពួកគាត់នៅកន្លងផុតហើយត្រូវអាដាបរបស់អល់ឡោះសុបានតាឡាប៉ុន្តែហេតុផលមួយដែលអល់ឡោះសូមមិនដល់ឲ្យអ្នកទាំងអស់នោះបែបនោះគឺខ្លាចអ្នកដែលមានអ៊ីម៉ានខ្លះគាត់យល់ច្រឡំថាអ្នកដែលកាហ្វិរនោះគឺថត់ទៅលើមាគាត្រឹមត្រូវគាត់នាំគ្នាកាហ្វិរនឹងអល់ឡោះសុផាណូវតាឡាចឹងដោយសារការអនុត់ស្រឡាញ់ជាមួយអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុផាណូវរ៉ាហ្មាត់ពីអល់ឡោះសុលាកុំឲ្យពួកគាត់មានការយល់ច្រឡំថាភាពកាហ្វិរភាពមានបានវិទ្រពសម្បត្តិទុនយ៉ាគឺជាអ្នកដែលថត់នៅលើមាគាត្រឹមត្រូវព្រោះថាបច្ចុប្បន្នមានអ្នកខ្លះអាចមានការយល់ច្រឡំថាដែលពេលឃើញបុគ្គលម្នាក់មានទ្រព្យសម្បត្តិស្ដុកស្ដម្ភដែលពេលឃើញបុគ្គលម្នាក់មានអំណាចធំធេងគាត់អាចគិតថាអ្នកនោះគឺប្រកបជាមនុស្សល្អប្រកបជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុលាទើបអល់ឡោះផ្ដល់ឲ្យគេច្រើនបែបនោះប៉ុន្តែអល់ឡោះសុលាបានបញ្ជាក់ប្រាប់យ៉ាងច្បាស់នៅក្នុងអាយត៍នេះថាមិនដូច្នោះទេមិនដូច្នោះទេទ្រព្យសម្បត្តិទុនយ៉ាអល់ឡោះប្រាប់ថាម៉េចគ្រាន់តែជាគ្រឿងលម្អតិចតួចនៅក្នុងទុនយ៉ាបណ្ដោះអាសន្នហើយវាគ្មានតម្លៃជាមួយអល់ឡោះសុលាទេអញ្ចឹងហើយបានអល់ឡោះសុលាផ្ដល់ឲ្យទាំងអស់ទាំងអ្នកដែលមានជំនឿជាមួយអល់ឡោះទាំងអ្នកដែលកាហ្វិរប៉ុន្តែឋានសួគ៌របស់អល់ឡោះសូឡាគឺជាអ្វីមួយដែលមានតម្លៃពិតប្រាកដអល់ឡោះមិនផ្ដល់ឲ្យទេលើកលែងតែអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុផាណូវតាឡាចឹងនៅក្នុងអាយ៉ានេះអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថាបើសិនបើមិនផ្លាយមនុស្សផ្លាយជាអ្នកកាហ្វិរទាំងអស់មានការប៉ុនច្រឡំផ្លាយផ្លាយជាអ្នកកាហ្វិរទាំងអស់នោះទេអល់ឡោះនឹងឲ្យអ្នកណាដែលកាហ្វិរគឺឲ្យផ្លាយជាអ្នកមានស្ដុកស្ដម្ភរហូតដល់អាចធ្វើដំបូលផ្ទះពីប្រាក់ព្រោះចដាផ្ទះពីប្រាអាចຕົកតៃផ្ទះដោយមាសសពបែបយ៉ាងក្រែដែលគាត់អង្គុយផ្អែកសឡុងក្រែទាំងអស់ដែលគាត់អង្គុយផ្អែកគាត់អាចធ្វើពីមាសបានហើយនឹងគ្រឿងលម្អផ្សេងៗទៀតប៉ុន្តែដើម្បីការពារពីការប៉ុនច្រឡំហើយជាការអនុត់ស្រឡាញ់ដល់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុលាទើបអល់ឡោះមិនផ្ដាល់ឲ្យអ្នកដែលការពារបែបនោះហើយអល់ឡោះប្រាប់ថាប្រការទាំងអស់នេះគឺគ្មានតម្លៃទេវាគ្រាន់តែជាការជាគ្រឿងលម្អនៅក្នុងទុនយ៉ាហើយជាមួយអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុលាអល់ឡោះប្រាប់ថាម៉េចអ្នកដែលកោតខ្លាចអល់ឡោះសុលាគឺទទួលបានប្រការល្អជាងនឹងនៅថ្ងៃដែលពួកគាត់ជួបនឹងអល់ឡោះសុផានៅតាឡាអល់ឡោះបានមានបន្ទូលទៀតថាវ៉មៃយ៉ាសុអង់ហ្ស ிக் រុរ៉ហ្មានីនុកៃដលហូសៃតានំហ្វហូលហូការីនមានន័យថាបុគ្គលណាដែលគាត់ងាកចេញអំពីការហ្ស ிக் រទៅជាមួយអល់ឡោះជាម្ចាស់ដ៏មហាសប្បុរសមហាករុណាយើងនឹងឲ្យសៃតានគឺជាអ្នកដែលអស់ទាញគាត់ជាគូកនរបស់គាត់មានថាអ្នកដែលងាកចេញអំពីការវិកិតទៅជាមួយអល់ឡោះសូឡាងាកចេញអំពីការរំលឹកទៅជាមួយអល់ឡោះសូឡាអល់ឡោះនឹងឲ្យសេតានមានជំនឹងមនុស្សអស់ទាញគាត់ទៅរកប្រការអាក្រក់មានថានៅពេលដែលគាត់ងាកចេញពីអល់ឡោះសូឡាទៅលើគាត់កាន់តែលិចលង់ទៅក្នុងប្រការអាក្រក់ដោយសារគាត់មានគូកនដែលជាសេតានទីមនុស្សនឹងជំនដែលដឹកនាំគាត់ទៅរកប្រការអាក្រក់ وإنهم لا يصدونهم عن السبيل ويحسبون أنهم مهتدون ហើយពិតប្រាកដណាស់ពួកអ្នកទាំងអស់នោះមានន័យថាគូកនរបស់គាត់ទាំងអស់នោះជាអ្នករៀបរៀងគាត់អំពីមាគាត្រឹមត្រូវរបស់អាឡាហ៍ស៊ុបហ៊ានាឡា ويحسبون أنهم مهتدون ហើយពួកគាត់គិតថាពួកគាត់កំពុងតែទទួលបានការចងល់មហាញត្រឹមត្រូវពីអាឡាហ៍ស៊ុបហ៊ានាឡានៅក្នុងអាយ៉ាអាឡាហ៍ប្រាប់ថាមានអ្នកខ្លះងាកចេញពីអាឡាហ៍ស៊ុបហ៊ានាឡាគាត់កំពុងតែវង្វេងប៉ុន្តែគាត់កំពុងតែគិតថាគាត់ថត់នៅលើមាគាត្រឹមត្រូវអ្នកដែលងាកចេញពីអល់ឡោះសូឡាងាកចេញពីកូរ៉ានរបស់អល់ឡោះងាកចេញពីវ៉ាហៃរបស់អល់ឡោះអល់ឡោះប្រាប់ថានៅក្នុងអាយ៉ាត់នេះអល់ឡោះសូឡានឹងឲ្យគាត់មានគូកនដែលជាសេតានដើម្បីជួយលំអទៅលើអក្រក់របស់គាត់រៀបរៀងគាត់អំពីមាគាត្រឹមត្រូវធ្វើឲ្យគាត់យល់ថាមាគាខុសដែលគាត់កំពុងថត់នៅគឺជាមាគាដែលត្រឹមត្រូវជាមាគាដែលត្រឹមត្រូវ
អ្នកខ្លះធ្វើខុសងាកចេញពីកូរ៉ានងាកចេញពីស៊ុនណាហើយគាត់មានអ្នកគ្រប់គ្រងមានអ្នកហែអមគាត់អាចយល់ថាអានឹងត្រូវបើមានគេគ្រប់គ្រងច្រើនអញ្ចឹងនៅក្នុងអាយ៉ានអឡោះបញ្ជាក់ប្រាប់ថាអ្នកដែលងាកចេញពីអឡោះសូឡាងាកចេញពីការទិគាទៅជាមួយអឡោះសូឡាអឡោះឲ្យគាត់មានគ្នាដើម្បីអស់ទាញគាត់ទៅរកប្រការអាក្រក់ហ្នឹងមានគ្នាដើម្បីរារាំងគាត់អំពីប្រការត្រឹមត្រូវមានគ្នាដើម្បីធ្វើឲ្យគាត់កាន់តែលិចលង់ក្នុងមាគាដែលខុសហើយគាត់នៅស្មានថាគាត់កំពុងតែថិតនៅលើមាគាត្រឹមត្រូវរបស់អឡោះសុផានូតាឡា hatta idha ja'ana qala ya layta bayni wa baynaka bu'd al mashriqayn fa bi'sal qarin ala prata lu pe dal kot ma chup jeung pe nu kot mean ma pare sarai kot ni tha antarai hai ru khom ya layta bayni wa baynaka bu'd al mashriqayn fa bi'sal qarin hai kot tha khom ku ta khliet chngai pi ne doch te khang kaat nang te khang lech អ្នកគឺជាគូកនដែលអាក្រក់បំផុតចឹងនៅថ្ងៃកិយាមាត់ពេលដែលជួបនឹងអឡោះស៊ុបហានូតាឡាអ្នកដែលធ្លាប់ហែហោមគាត់អ្នកដែលធ្លាប់លំអទៅធ្វើខុសឆ្គងរបស់គាត់មិនអាចជួយគាត់បានចឹងនៅពេលនោះគាត់នឹងខ្លួនគាត់មានឧបតិសរិយហើយគាត់ថាបើមានឱកាសមកទុនយាសាថ្មីគឺនឹងនៅគ្នាឆ្ងាយពីអ្នកដែលហែហោមគាត់អ្នកដែលដឹកនាំគាត់ទៅរកប្រការអាក្រក់នេះដោយទិសខាងលិចនិងទិសខាងកើតមានថាអត់យកខ្លួនពៀតទេជាមួយនឹងនោះដែលដឹកនាំគាត់ទៅរកប្រការអាក្រក់ប៉ុន្តែកាលពួកគាត់រស់នៅក្នុងទុនយ៉ាយ៉ាងម៉េចពួកគាត់ចាត់ទុកអ្នកដែលគ្រប់គ្រងគាត់អ្នកដែលរៀបរៀងគាត់ពីមេគាត្រឹមត្រូវនេះថាជាអ្នកដែលដឹកនាំគាត់ទៅរកទៅត្រឹមត្រូវតាមពិតគឺអឡោះសុផានូតាឡាគឺសាឡបងពួកគាត់ដែលធ្វើពួកគាត់កាន់តែលិចលង់ទៅក្នុងភាពអាក្រក់ភាពវង្វេងអឡោះបានបញ្ជាក់ប្រាប់ថាវ៉ាឡៃយ៉ាងولن ينفعكم اليوم إذ ظلمتم أنكم في العذاب مشتركون من إذا أود على كونة سنكم نوك من فضل قرب ياج لنا نتي لكي ني لكي كيامات نكلا آن كني نكلا آن نكوم ترو نكلا آن تراب سمبات نكلا آن كوج بوغ سوى تمين في ياج رؤات نكلا رجيوب نوك الله صلى الله الله برابطة لن ينفعكم اليوم أدمين في ياجي أمين من أفعاتي سبرابنا ឥតឡាមទុំដោយសារពួកអ្នកបានប្រព្រឹត្តនៅទង្វើអយុត្តិធម៌ពួកអ្នកបានសាងបាបកម្មអនកុំហ្វីលអាដាបមុស្តារីគុនពិតណាស់ពួកអ្នកគឺត្រូវនៅក្នុងអាដាបទាំងអស់គ្នាមានថាពួកអ្នកមិនអាចគេចផុតពីអាដាបរបស់អាឡោះស៊ុបហានូតាឡាហើយក៏គ្មាននរណាម្នាក់អាចជួយសម្រាលអាដាបដល់នរណាម្នាក់ទៀតដែរមានថាពួកអ្នករៀងខ្លួនទទួលអាដាបរៀងខ្លួនហើយគ្មាននរណាម្នាក់អាចជួយនរណាម្នាក់ទៀតបាននោះទេនៅក្នុងឋានរូបរបស់អឡោះសុផានៅតាឡានៅក្នុងឋានរូបរបស់អឡោះសុផានៅតាឡាហើយដូច្នេះនៅក្នុងអាយ៉ះខាងដើមនេះអឡោះសុនតាឡាចង់បញ្ជាក់ប្រាប់អំពីការបែងចែករីស្គីគឺមកពីអឡោះសុផានៅតាឡាអញ្ចឹងយើងកុំអន់ចិត្តនៅពេលយើងទទួលបានរីស្គីតិចឬច្រើនក៏ដោយយើងត្រូវទទួលយកដោយភាពរីករាយនោះជាការបែងចែកដោយយុត្តិធម៌ពីអឡោះសុផានូតាឡាហើយនៅក្នុងអាយត់ខាងដើមនេះដែរក៏បញ្ជាក់ពីភាពមានតម្លៃនៃឌុនយ៉ាភាពមានតម្លៃនៃលោកីយ៍ប្រៀបធៀបនឹងអាខិរ៉ាត់ជឿបានអឡោះសុឡាប្រាប់ថាបើទោះជាអឡោះសុឡាផ្ដល់ឲ្យអ្នកកាហ្វេនៅអ្នកមាត់ឌុនយ៉ានេះទាំងមូលទ្រព្យសម្បត្តិឌុនយ៉ានេះទាំងមូលក៏វាជារឿងតិចតួចបំផុតដែលមិនអាចជួយគាត់បានដដែលអំពីអាដាបរបស់អឡោះសុផានូតាឡាហើយវាជាប្រការដែលគ្មានតម្លៃចំពោះអឡោះសុផានូតាឡាចឹងនៅក្នុងអដេសនប៊ីស្លាប់បានបញ្ជាក់ប្រាប់នៅក្នុងអត្តន័យថាបើសិនមកទុនយ៉ាមានតម្លៃស្មើនឹងស្លាប់មូសមួយចំហៀងនោះអឡោះនឹងមិនផ្ដល់អ្នកកាហ្វេឲ្យទទួលបានទឹកផឹកសម្បីតែមួយអឹកប៉ុន្តែដោយសារវាគ្មានតម្លៃទើបអឡោះសុឡាផ្ដល់ឲ្យទាំងអស់ទាំងអ្នកអ៊ីស្លាមទាំងអ្នកកាហ្វេអឡោះសឡាផ្ដល់ឲ្យទាំងអស់ប្រការល្អនៅក្នុងទុនយ៉ារីស្ទីទ្រព្យសម្បត្តិអឡោះផ្ដល់ឲ្យដូចគ្នាប៉ុន្តែតើតើនៅអាខិរ៉ាត់សុរ្ហ្គាអឡោះសឡាថាសួររបស់អឡោះសឡាអឡោះមិនផ្ដល់ឲ្យនោះទេលើកលែងតែអ្នកដែលមានជំនឿជាមួយអឡោះសុផានូតាឡាលើកលែងតែអ្នកដែលកោតខ្លាចទៅជាមួយអឡោះសុផានូតាឡាទីញុ